ថ្ងៃនេះយើងមកសិក្សាពាក្យមួយចំនួនតាក់ទងទៅនឹងពិធីបុណ្យភ្ជុំបិណ្ឌហើយនៅខាងចុងវីដេអូខ្ញុំនឹងមានជារបៀបនៅក្នុងការសរសេរពាក្យនីមួយៗជូនអ្នកទាំងអស់គ្នាតោះយើងមករៀនទាំងអស់គ្នាអ៊ូអាងវងវងឬអានរ៉ាន់រ៉ាន់ជីអៀជាវងរ៉ាន់ជាពិធីបុណ្យភ្ជុំបិណ្ឌវងរ៉ាន់ជាពិធីបុណ្យភ្ជុំបិណ្ឌ寺庙佛寺寺庙佛寺ទាំងពីរពាក្យនេះគឺយើងបកប្រែថាវត្តអារាមអញ្ចឹងគឺយើងប្រើពាក្យថា寺庙ក៏បានឬក៏យើងប្រើពាក្យថា佛寺ក៏មានន័យថាវត្តអារាមដូចគ្នា寺庙佛寺វត្តអារាម和尚僧侣和尚ទាំងពីរពាក្យនេះបកប្រែថាព្រះសង្ឃ和尚僧侣ព្រះសង្ឃ丢糯米饭丢糯米饭តើអ៊ីវ丢ណវណណមអ៊ីមីហ្វអានហ្វាន់ទៀវណមីហ្វាន់បោះបាយបិណ្ឌទៀវណមីហ្វាន់បោះបាយបិណ្ឌឥឡូវនេះយើងមកដល់វគ្គរៀនសរសេរទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចមើលពីរបៀបនៅក្នុងការសរសេរពាក្យនីមួយៗនៃពាក្យទាំង4នេះហើយអ្នកទាំងអស់គ្នាកុំភ្លេចធ្វើការរៀនសរសេរដោយខ្លួនឯងបើអ្នកទាំងអស់គ្នាមើលមិនទាន់ទេអាចខាត្រឡប់មើលឡើងវិញបាន王仁杰和思安桑上